ខ្ញុំសិតរឿងបានជជែកចប់មកផ្លែតគ្មានអ្នកចាំប្រមាណខែមានតែពាក្យប៉ុន្តែក្នុងចិត្តដូចប្រមាណរយឆ្នាំរលត់ភ្លើងម្ដងមិនតិចភ្នែកពិបាកនឹងព្រិចគេស្រឡាញ់ឆ្វេងស្ដាំលួងលួងមកប្រាប់ថាឯងគ្មានចំណុចណាមួយសំខាន់ឯងត្រូវតែគុំហើយសងសឹកឯងមិនត្រូវមានក្តីសុខឯងមិនអាចនឹងត្រេកអរព្រោះតែឯងគ្មានចំហក្នុងជីវិតឯងមិនអាចជាមនុស្សល្អពិតឯងបង្ខំពាក់អារម្មណ៍ធ្វើមិត្តឯងប្រឌិតបោកគេច្រើនរយដង
Violin bom plech bom plan soul chap chum rat bot chat khluon ai man ao khnyom control yeah ka da ka ra du chi unknown mue mon khoen tae vie kum chop bom kwap ao khnyom soul yeah chun chiang kwat chum veng neu chat khnyom pandemic bon time ma freak a sick dok kreung khnong yeah ka da ka ra du chi laeng chong stap neu lue tae vie kum chop bom kwap ao khnyom thlong yeah mai thai mien na na ke chlai te ខំប្រឹងរកអ្នកបឹងមិនមែនដើរជុំគេ My man មិន reply ខ្លាចខាត់ថ្លៃពេលមកស្ដាប់ពីអត់ប្រយោជន៍ទុកសោករបស់គេមិនថាតែអ្នកទេខ្ញុំក៏ធុញនឹងខ្លួនឯងនៅក្នុងគំនិតខ្ញុំពេលនេះស្រអាប់ពិបាកថ្លែងបន្ទុកអាហារគ្រឿងបរិក្ខារបំណុលហូរចូលណែន Do me a favor This is the last time trying to reach out and I'm tired of reach out but they never get back គេមិនទុកចិត្តទៀតទេទោះបីជានៅសេះសល់ខ្ញុំត្រូវការពីពន់ពេកមិនមែនជាបាច់កលខ្ញុំនឹងសងបំមិនចេះ Yeah too much I hurt myself បាច់សាច់ឡើងអាស៊ីតក្រពះអស់កម្លាំងទំពាបាយមិនលះព្រមទទួលស្គាល់តែជាអ្នកឈ្នះ Help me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 បំផ្លិចបំផ្លាញ soul ចាប់ចម្រិតបច្ចិតខ្លួនឯងមិនឲ្យខ្ញុំ control yeah ការដាក់ការដូចជា unknown មើលមិនឃើញតែវាគុំជាប់បង្កប់ឲ្យខ្ញុំ soul yeah ជញ្ជាំងព័ទ្ធជុំវិញនៅចិត្តខ្ញុំ pandemic បន្ថែម affect a sick ដល់គ្រឿងក្នុង yeah ការដាក់ការដូចជាលែងចង់ស្ដាប់នៅលើតែវាគុំជាប់បង្កប់ឲ្យខ្ញុំថ្លង់ yeahThank you.